ឡូជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមបង្ហាញវីដេអូមួយពីការបំពេញព័ត៌មាន account លេខកូដរបស់យើងឲ្យបានត្រឹមត្រូវតើគេបំពេញយ៉ាងម៉េចដើម្បីបំពេញទៅឲ្យវាអឺបានត្រឹមត្រូវពួកអីយើងបង្កើត account លេខកូដដំបូងគឺយើងអត់ទាន់បានបំពេញត្រឹមត្រូវទេអញ្ចឹងយើងចូលទៅបំពេញត្រឹមត្រូវទៅតាមភូមិភូមិឃុំខេត្តស្រុកក្រុងដែលយើងរស់នៅតោះនេះនៅលើរូបភាព cover នេះគឺយើងគ្រាន់តែយកដៃប៉ះវាបន្តិចទៅវាចេញមកឃើញទេតមកតិចយើងយកពាក្យថា update info នេះមកចុចពី update info នោះមកតមកទៀតយើងបដូរបដូរអាកន្លែងលេខនេះលុបលេខ04នេះចេញខ្ញុំចង់ដាក់ ID របស់ខ្ញុំចូលថ្មីខ្ញុំបន្ថែម OK អឺមើលសិនមើលសិនមើលសិនគ្រប់នៅ8933នេះខ្វះ2ខ្ទង់អត់អីទេខ្វះ2ខ្ទង់ចាំកែតាមក្រោយឥឡូវគាត់កែប៉ុណ្្នេះសិនតមកទៀតលេខកូដសម្ងាត់ខ្ញុំដូរថ្មីខ្ញុំដូរថ្មីខ្ញុំបិទ OK ឥឡូវលេខកូដសម្ងាត់ខ្ញុំបានបំពេញហើយ ID ខ្ញុំកែហើយហើយលេខកូដសម្ងាត់ខ្ញុំដាក់ច្រើនតិចអត់ឲ្យមណាគេ hack របស់ខ្ញុំបានទេតមកឈ្មោះឈ្មោះអានេះកន្លែងនាមតកូលនាមតកូលនេះយើងដាក់មកព្រំមកចាំមកហេតុប្រុសថ្ងៃខែឆ្នាំកំណើតកំតនដាក់មិនក៏បានដែរតមកលេខទូរស័ព្ទលេខទូរស័ព្ទលេខទូរស័ព្ទតមកទៀតតាមរយៈតាមរយៈនេះខ្ញុំអត់កែទេគឺតាមរយៈហ្នឹងតោះតមកទៀតយើងមិនទាន់ចុច save បានទេចុច save នេះគឺ save អត់បានទេខ្ញុំជឿសាក់ចុច save save ទៅវាអត់អត់លោតឲ្យតមកយើងត្រូវពេញកន្លែងនេះទៀតពេញកន្លែងខេតយើងដែលរស់យើងរស់នៅសិនតមកដើម្បីពេញខេតកើតអ្នកទាំងអស់គ្នាអត់ចេះភាសាអង់គ្លេសមែនទេតើត្រូវធ្វើម៉េចឲ្យពេញកើតអញ្ចឹងយើងមានវិធីសាស្ត្រដើម្បីឲ្យយើងអាចបំពេញកើតយើងចុចកន្លែងត្រេ3គីនេះតបមកយើងយកពាក្យថា Google Translate ខ្ញុំធ្វើមួយមួយទេស្រួច Google Translate តមកទៀត Google Translate យើងវាអត់ទាន់បង្ហាញទេវាចេញបែបនេះអញ្ចឹងបើអ្នកទាំងអស់គ្នាចេញបែបដូចខ្ញុំអ្នកទាំងអស់គ្នាចុចកន្លែងសញ្ញា setting នេះមកកំណត់នេះមកតបមកយកយកពាក្យថាអឺ more language more language អីក៏មើលតាមសញ្ញាសម្គាល់ទៅខ្ញុំ more language ព្រោះខ្ញុំប្រើភាសាអង់គ្លេសចុចតាមអ្វីដែលខ្ញុំបង្ហាញមកតបមកទៀតយើងយកភាសាខ្មែរភាសាខ្មែរភាសាខ្មែរមកវាបកប្រែឲ្យគេដល់ពេលបកប្រែឲ្យហើយយើងអាចជ្រើសរើសប្រទេសបានដែរប្រទេសកម្ពុជាខេត្តខេត្តណាខ្ញុំដាក់ប្រទីមានជ័យសិនចេះដាក់សិនទៅបើអ្នកទាំងអស់គ្នាអាចពេញឲ្យបានត្រឹមត្រូវគឺពេញឲ្យត្រឹមត្រូវមកខ្ញុំដាក់សិនទេអញ្ចឹងណាអមកកបរិយក្នុងស្រុកអឺម៉ាឡៃខ្ញុំដាក់ចេះដាក់ដាក់ព្រោះខ្ញុំក៏ពេញឧទាហរណ៍ទេម៉ាឡៃទៀតទៅទៀតចាំតិចវាលោតបង្ហាញសិនអឺក្បាលស្ពានអឺក្រុមក្រុមណាក៏បានដែរស្រែកយើងជ្រើសរើសអាស្រ័យថាបច្ចុប្បន្នយើងមិនចង់សរសេរវែងទេយើងសរសេរខ្លីទៅបានណាដាក់តែបន្ទាយមានជ័យវិញមកឬក៏យើងដាក់នៅខេត្តដែលយើងរស់នៅក៏ដាក់ទៅបន្ទាយមានជ័យផ្ទះលេខអត់មានទេយើងចេះដាក់ដាក់ទៅចាផ្ទះលេខតមកទៀតយើងចុច save ទៅនៅពេលដែលយើងចុច save គឺវារក្សាឲ្យយើងយើងរក្សាទុកយើងរក្សាទុកបានទាំងពីរកន្លែងមួយទៀតដែលយើងបានចុចនោះគឺយើងមិនបាច់ចាប់ប្របាក់ចុចទៀតទេអញ្ចឹងយើងចុចនេះមកហើយកន្លែងលេខកូដសម្ងាត់ខ្ញុំសុំ save ព្រោះអីអូ save បើ save ទៅកម្មវិធីគេអត់ឲ្យយើងអាចបដូរភាសាយកភាសាចូលទៅបដូរភាសាវិញណា save ទៅវាអត់បានណាយើងយកទៅចុចកន្លែងហ្នឹងដដែលមកតមកយក language នេះដែរ Google Translate តមកទៀតយើងយកកន្លែងកំណត់មិញសញ្ញាកំណត់របស់យើងតមកទៀតយើងយកពាក្យថាភាសាច្រើននេះឬ more language នេះតមកយើងយកភាសាអង់គ្លេសមកភាសាអង់គ្លេសដល់ពេលវាចេញភាសាអង់គ្លេសទៅហើយយើងអាចយើងអាចចុចពាក្យថា save បានហើយណាពាក្យ save មក OK ហើយដល់ពេលហើយបានហើយណាចុច OK មក OK ហើយឃើញការបំពេញព័ត៌មានយើងគឺតែប៉ុណ្្នឹងឯងហើយខ្ញុំសូមរក្សា save ទុកហើយបន្តមកទៀតយើងតាំងរូបភាពមករូបភាពយើងចង់តាំងរូបភាពមួយណាមួយណាណាអឺខ្ញុំដាក់តាំងរូបរូបអីក៏បានដែរហើយតែខ្ញុំពេញចិត្តតមកទៀតខ្ញុំតាំងរូបមួយនេះចុះអត់ទេវាដូចគ្នា account លេខកូដរបស់ខ្ញុំអឺខ្ញុំអត់តមានរូបខ្ញុំតាំងរូបខ្ញុំចុះ OK បើរូបភាពវាទំហំតូចពេកយើងអាចអូស្កប់ស៊ីចេះវែងពេក OK ខ្ញុំខ្ជិលតាំងរូបព្រោះអីវាយូរពេកអញ្ចឹងយើងនិយាយនេះគឺយើងនិយាយអំពីការអឺបំពេញព័ត៌មាន account លេខកូដរបស់យើងគឺខ្ញុំបានបំពេញឲ្យអស់ហើយហើយចុះមិនក៏ទទួលដំណឹងតាមរយៈអ្នកមានអូមានតាឈ្មោះខាងក្រោម OK ឥឡូវខ្ញុំបានពេញហើយអ្នកទាំងអស់គ្នាអាចធ្វើតាមវីដេអូខ្ញុំបានខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចេះទាំងអស់គ្នាហើយកន្លែងដែលដាក់ព័ត៌មានទាំងអស់ហ្នឹងគឺអ្នកទាំងអស់គ្នាដាក់ឲ្យត្រូវតាមអត្តញ្ញាណបានទៅ OK។